កាលពីថ្ងៃទី30ហ្នឹងត្រង់ចំណុចក្នុងត្រង់ចំណុចក្រាបលោកនៅក្នុងដីចំការរបស់ឈ្មោះប៉ានត្រីហ្នឹងក្នុងភូមិវៀនឃុំសំរោងស្រុកភ្នំកវ៉ាញ់ខេត្តពោធិ៍សាត់ដោយសន្តកម្លាំងផ្នែករដ្ឋបាលព្រៃឈើលោកដឹកនាំដោយលោកឆៃសរ៉ាត់សរ៉ាត់នេះខណ្ឌរដ្ឋបាលពោធិ៍សាត់ដែលទើបនឹងដោះដូរថ្មីកញ្ញាពរសាបាទក៏បានទើបក៏ឲ្យកម្លាំងរដ្ឋបាលព្រៃឈើហ្នឹងមានការស៊ើបអង្កេតយ៉ាងល្អិតល្អន់រហូតដល់ដឹងទីតាំងនៃចំណុចនៃស្តុកឈើប្រភេទឈើប្រណិតនេះកម្លាំងប្រមាណជា25នាក់ក្នុងនោះមានខាងតកោបាលស្រុកភ្នំក្រវាញមានខាងផ្នែករដ្ឋបាលព្រៃឈើស្រុកភ្នំក្រវាញមានកម្លាំង CI មានកម្លាំងបរិស្ថាននិងអភិបាលរងស្រុកហើយកម្លាំងខាងឆាន់ចំនួន25នាក់ហ្នឹងក៏បានចុះបង្ក្រាបលើទីតាំងឈើប្រណិតនេះបានមួយចំនួនទៀតហើយគឺឈើប្រណិតនេះប្រមាណជាយើង5 ម៉ែត្រគីក135គឺស្មើនឹង54តោនឈើនេះមានប្រភេទឈើបាត់មានលៀងនួនមានធ្នុងនិងឈើប្រណិតមានប្រភេទឈើនិចប្រភេទឈើប្រណិតស្រិញបើតាមលោកឆៃសរ៉ាន់នេះនេះខណ្ឌរដ្ឋបាលពោធិ៍សាត់បានឲ្យដឹងថាតាំងពីលោកមកដល់នេះគឺធ្វើបានប្រហែលជា4ករណីហើយហើយសូមបញ្ជាក់ថាកាលពីមុនយើងបានផ្សាយម្ដងហើយការបោះផ្ទះរបស់មុនតាមរាជអាវុធហត្ថវាយរងម្នាក់នៅខាងស្រុកវាលវែងកញ្ញាពរសាគឺមិនមែនប៉ុណ្ណាទេគឺបាន9.14នេះនោះនេះបើតាមបាយការជាក់លាក់ពីខាងខណ្ឌរដ្ឋបាលព្រៃឈើដែលប្រាប់ឲ្យដឹងបាទបាទចាយើងសង្កេតថាបន្ទាប់ពីមានបទបញ្ជាដល់តាមតឹងរបស់អភិបាលខេត្តគឺខ្ញុំសង្ឃាដើម្បីឲ្យអាជ្ញាធរទាំងអស់ដែលនៅតាមបណ្ដាស្រុកដែលមានកើតបទល្មើសបានបង្ហាញការជាមួយមន្ត្រីជំនាញនឹងធ្វើការចុះបង្ក្រាបនៅក្នុងការបង្ក្រាបនេះយើងសង្កេតឃើញថានៅខាងផ្នែករដ្ឋបាលព្រៃឈើដែលទើបនឹងបោះដូរដោយលោកឆៃសរ៉ាត់នេះគាត់អតីតជានាយរងខណ្ឌកោះកុងខាងកោះកុងខេត្តកោះកុងហើយបានមកបោះដូរនៅខាងជានាយរងជានាយខណ្ឌនៅខាងខេត្តពោធិ៍សាត់នេះវិញដោយបដូរលោកគឹមចន្ទាដែលជានាយខណ្ឌនៅខាងខេត្តពោធិ៍សាត់នេះទៅជាអភិជានាយរងអធិការដ្ឋានខាងស្ពោងបឹងទលេសាបវិញបាទចាចាលោកពេលដែលបាទបាទចាលោកលៀងក្រនសូមកັບប្រសាសន៍បន្តិចចាពាក់ព័ន្ធទៅនឹងការចុះបង្ក្រាបឈើនេះផងដែរចំពោះឈើទាំងអស់នេះថាតើខាងសមត្ថកិច្ចអាជ្ញាធរដែលបានចុះទៅធ្វើការបង្ក្រាបហ្នឹងមានរកមុខនៅម្ចាស់ឈើនឹងបានទេហើយយើងដាក់ទោសទណ្ឌយ៉ាងម៉េចដែរចំពោះម្ចាស់ឈើដែលប្រកបមុខរបរល្មើសច្បាប់នេះរួមជាមួយនឹងការរក្សាទុកនៅប្រភេទឈើខុសច្បាប់នេះចាចំពោះការដែលករណីនេះដែរបើតាមខាងរដ្ឋបាលព្រៃឈើបានឲ្យដឹងថាគឺកំពុងស្ថិតនៅការស្រាវជ្រាវហើយឈើទាំងអស់នេះបន្ទាប់ពីយកមករក្សាទុកនៅខាងរដ្ឋបាលព្រៃឈើរួចមកនៅធ្វើការស្រាវជ្រាវបន្តដើម្បីស្វែងរកអ្នកដែលស្គប់ឈើប្រភេទឈើប្រណិតនេះដែលស្ថិតនៅកន្លែងឈ្មោះប៉ានត្រីនេះតើម្ចាស់ចំការឬក៏មួយណាហើយនឹងបង្កសំណុំរឿងដាក់ជូនតុលាការហើយធ្វើការស៊ើបអង្កេតបន្តជាមួយនេះគឺដែរខាងរដ្ឋបាលព្រៃឈើនេះក៏បានបន្តនឹងការរុករកហើយលោកក៏បានសរសើរដល់លោកអធិការស្ដីទីនៅខាងស្រុកភ្នំក្រវាញដែលបានគូពីមិនថាយកថ្ងៃទេដើម្បីសហការជាមួយខាងស្ដីជំនាញរបស់លោកទុករងបាត់ល្មើសដែលកើតឡើងហើយលោកក៏បានប្រាប់បញ្ជាក់ដែរថាលោកឆៃ
សារ៉ាំនេះក៏បានបញ្ជាក់ប្រាប់ដែរថាបងប្អូនប្រជាពលរដ្ឋទាំងអស់អាចប្តឹងមកខាងរដ្ឋបាលទៅឈើមកនីខណ្ឌមកលោកស្ទាល់បានដើម្បីឲ្យតែទីណាមានបទល្មើសលោកនឹងបញ្ជាឲ្យកូនចៅរបស់គាត់នឹងចុះទៅចាប់ដល់ទីលោកស្ទាល់តែម្ដងបាទនេះគឺជាបទបញ្ជាមួយដែលយើងសង្កេតឃើញថាបទបញ្ជាថ្មីហើយពេលដែលលោកមកដល់ទឹកដីខេត្តស្ដាប់ទៀតគឺបង្ក្រាបបានបួនលើកហើយបាទសិតតែករណីខំធំម្ដង